យមាននារីប្រមាណអ្នកលើលោកនេះសំណាងល្អដូចជាខ្ញុំតែជួយធ្វើខ្ញុំខ្លាចចម្រោះដែលគួរចំណានបំផុតនៅក្នុង Flirt Thailand បានទេហើយអើយស្អីស្នាមក្រែមរបស់អ្នកណាបានតែព្រោះតែស្រឡាញ់ធ្វើឲ្យមានភ្លើងប្រច័ណ្ឌការប៉ាត់លោកនៅមាននាងម្នាក់នោះហេតុអីក៏ខ្ញុំមានអ្នកផ្សេងមិនបានមួយរយៈទៀតគឺបានគ្នាហើយចាតើហ្គេមស្នេហាមួយនេះនឹងខ្លាចទៅជាយ៉ាងណារឿងដែលនាងធ្វើគឺអាក្រក់មើលណាស់មិនចេះក្បាស់គេទេហ៎ឲ្យដៃប្របបែបនេះបងសួរតាមត្រង់មិនបានចង់ធ្វើបែបនេះហ៎ពេលស្នេហាដើរដល់ភ្លើងបំបែកយើងលែងគ្នាបើជាអ្នកគួរជ្រើសរើសជីវិតបែបណាកល្យាប៉ះចេះសប្បាយចិត្តណាស់ដែលបានកាត់មកចិត្តកូនរបស់លោកជំទាវម៉ែអូអើយអើយទេខ្ញុំចាំអារូបរបស់ខ្ញុំវិញរឿងសុបិនបុស្បាសាជូនទស្សនាចាប់ពីថ្ងៃអង្គារទី25កក្កដាវេលាម៉ោង9យប់បន្ទាប់ពីរឿងអូនជាព្រះអាទិត្យបង